សួស្តីខ្ញុំបាទឈ្មោះព្រំសវោបច្ចុប្បន្នស្នាក់នៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញស្រុកកំណើតស្រុកព្រៃឈរខេត្តកំពង់ចាមមូលហេតុដែលខ្ញុំជ្រើសរើសកង់3បាចាយកមកប្រើប្រាស់ប្រចាំថ្ងៃជាលក្ខណៈគ្រួសារព្រោះវាមានភាពងាយស្រួលជាងម៉ូតូណាមួយគ្រួសាររបស់ខ្ញុំមានគ្នាច្រើនខ្ញុំអាចជិះបានទាំងអស់គ្នាជាទូទៅខ្ញុំដឹកកូនទៅសាលាដឹកប្រពន្ធទៅផ្សារហើយនៅពេលប្រពន្ធខ្ញុំចេញពីផ្សារគាត់ទិញអីវ៉ាន់ច្រើនក៏ខ្ញុំមិនពិបាកដឹកយកមកផ្ទះវិញនោះទេព្រោះកង់3ម៉ាស៊ីម៉ាសាត់នេះធំទូលាយហើយបត់កៅអីបានទៀតបន្ថែមពីនេះទៀតការធ្វើដំណើរទៅលេងស្រុកមានភាពងាយស្រួលនិងសុវត្ថិភាពចំពោះការចំណាយវាជួយសន្សំសំចៃរហូតដល់ 50% បើធៀបទៅនឹងសាំងប្រសិនបើលោកអ្នកត្រូវការយានជំនិះប្រើប្រាស់ជាលក្ខណៈគ្រួសារកុំភ្លេចកង់3បាចាបាចាឈានមុខគេទូទាំងប្រទេសខាងសេវាកម្មជួសជុលនិងគ្រឿងបន្លាស់